ចាក់អាចលើចុងឈើវិញជួយក្តោខំគ្នាមែនទេជួយមកសបោក្តោតើណាមួយមិញបងត្រាលសុបតអូនេះនេះអូនេះនេះនេះបងត្រាមកក្រោយមកក្រោយមកក្រោយអូម៉ៃលូបាត់ហើយបងអើយបងត្រាបងចាក់ក្បាលចូលទៅនេះអូនោះនោះហត់ទៅមើលហត់ទៅហើយបងសត្វទៅហើយបងសត្វនឹងហើយបាយបាយឈប់បងអើយបងអើយមកជ្រុលជ្រុលបាញ់អាកើតទេមិនត្រាបាយជ្រុលក្នុងបាញ់អាកើតទេអស់ក្របឃ្លីឡើយចុយមកក៏ដោច្រើនអូយមកយើងយកអាត្រង់យកមកដាក់ដាក់គប់វិញដឹងបាននោះគេដាក់អាលបអីគេនោះអាលបដេកទុយទុយហ្នឹងគប់ក្តោហ្នឹងដាក់វាធ្វើស្រាប្រាំងដាក់នឹងចូលមិនឃើញគេដាក់បានមកណោមកវាដាក់បានគប់មកបែកត្រីគេដាក់ចូលមកពីអានេះអស់មុខនេះដឹកបាត់ទៅណាអត់ទៅអូព្រៀនកាន់ទៀមយើងមើលនៅច្បាស់ឡើងឡើងណាហ្នឹងហើយសុកសាមអត់រឿងលឺហ៎រឿងលឺរឿងលឺគឺហក់វិញទៅនឹងវិញអឺមិនដឹងហើយប៉ណ្ណឹងវិញអត់ទេមួយទៀតបងវ៉ៃធានរួនមិនឆោតវ៉ៃធានរួនហ្នឹងមើលរួមទេរួមទេអត់លេងរួនរួនអ្ហ៎ខ្លាំងតែបងបងទៀតអ្ហ៎បងមក
ហើយឃើញអត់បាត់ជួយផ្លែនឬក៏ដោផ្លែនឬក៏ដោផ្លែនមែនអូណាណាណាអ្ហ៎